ពេលថ្ងៃអនុវត្តការពីប្រជាពលរដ្ឋអំឡុងពេលបិទខ្ទប់ដល់ពេលយប់ដល់ម៉ោងសម្រាកសមត្ថកិច្ចកំសត់នេះជីត្រឡប់ទៅផ្ទះវិញក៏ត្រូវឡានបោករហូតដល់បាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះសមត្ថកិច្ចដែលការពីសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋម្នាក់ការពីកុំឲ្យមានករណីឆ្លងកាត់មកពីតំបន់ផ្សេងទៅតំបន់ផ្សេងកុំឲ្យមានការឆ្លងនៃជំងឺ COVID-19 បើគាត់បានបាត់បង់ជីវិតហើយដោយសារតែប្រភេទរថយន្តធុនធំមួយគ្រឿងបានបើកបុកពេញទំហឹងបណ្ដាលឲ្យបាត់បង់ជីវិតគួរឲ្យសោកស្ដាយជាទីបំផុតនៅក្នុងករណីមួយនេះដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាសមត្ថកិច្ចរបស់យើងលោកលះបងណាស់លះបងទាំងពេលវេលាផ្ទាល់ខ្លួនលះបងទាំងអស់គឺដើម្បីបងប្អូនប្រជាពលរដ្ឋវាពិតជារឿងមួយដ៏គួរឲ្យសោកស្ដាយណាស់ដោយសារនៅដើមខែបាទថ្មីថ្ងៃទី1ខែឧសភាឆ្នាំ2021វេលាម៉ោងប្រហែលជា 8:30 នាទីយប់សមត្ថកិច្ចខណ្ឌដង្កោមួយរូបដែលមានភារកិច្ចបំពេញការងារការពារប្រជាពលរដ្ឋនៅអំឡុងពេលបិទខ្ទប់បានជួបគ្រោះថ្នាក់ចរាចរណ៍ដែលជិះបាទម៉ូតូត្រឡប់ទៅផ្ទះវិញប៉ះគ្នាជាមួយនឹងរថយន្តធុនធំបណ្ដាលឲ្យសមត្ថកិច្ចគាត់បាត់បង់ជីវិតគួរឲ្យអាសូរនៅនឹងកន្លែងគួរបញ្ជាក់ផងដែរថាជនរងគ្រោះគឺលោកវរៈលោកអនុសនីម៉ៅច័ន្ទឌូជាមន្ត្រីអន្តរាគមន៍នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោអ្នករួមដំណើរ2នាក់ប្រពន្ធនិងកូនរងរបួសធ្ងន់គឺត្រូវបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យម៉ាលីនៅខណ្ឌដង្កោហេតុការណ៍នេះគឺបានកើតឡើងនៅតាមបណ្ដោយផ្លូវ60ម៉ែត្រសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបន្ទាប់ពីទទួលបានព័ត៌មាននេះភ្លាមក្រុមគ្រួសារសាច់ញាតិជនរងគ្រោះក៏បានមកដល់កន្លែងកើតហេតុត្រហូរយំទាំងសោកស្ដាយនៅនឹងកន្លែងពាក់ព័ន្ធជាមួយនឹងបរិសុទ្ធដែលបើករថយន្តដោយគ្មានប្រណីបានបើកនៅក្នុងល្បឿនលឿននៅលើផ្លូវនេះហើយបានប៉ះគ្នាជាមួយនឹងម៉ូតូសមត្ថកិច្ចក៏ត្រូវបានសមត្ថកិច្ចចាប់បានភ្លាមៗផងដែររថយន្តនេះជាប្រភេទរថយន្តធុនធំបានបើកបំបុកតែម្ដងតែជារឿងមួយគួរឲ្យសោកស្ដាយខ្លាំងណាស់ហើយមិនគួរកើតមាននោះទេសម្រាប់សមត្ថកិច្ចដែលឈរជើងយាមកាមចាំជួយបងប្អូនប្រជាពលរដ្ឋនោះនៅក្នុងសកម្មភាពនេះបងប្អូនត្រូវជ្រាបថាបានមន្ត្រីរាជការលោកមានការលះបង់ខ្ពស់ណាស់សួរថាគាត់ខ្លាចអត់ចំពោះជំងឺ COVID គាត់ខ្លាចដូចជាបងប្អូនអញ្ចឹងដែរប៉ុន្តែដោយសារតែបាទជាកតបកិច្ចដែលមិនអាចបាក់គិចវេះបានការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងរវាងម៉ូតូនិងរថយន្តធុនធំនេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like